ែមួយអំពុកដែលឲ្យខ្ញុំរួងតាំងពីតូចដល់កន្លងបានរួងព្រោះស្រែនេះហើយតែដល់ពេលនេះខ្ញុំត្រូវឃ្លាតឆ្ងាយអ្នកហើយលែងបាននៅគៀងកិនកើយលួងហើយលក់ព្រោះម៉ែឈឺពុកម៉ែនេះហើយជាអ្នកមានគុណឥឡូវលោកឈឺធ្ងន់ឈឺធ្ងន់ទាំងខ្លួនក្រីក្រតែទុំយ៉ាងណាក៏កូននៅខំត្រដកបើទោះយើងក្រយើងក្រតែយើងមានចិត្តម៉ែមិនទាន់ធូរស្បើយតែអង្ហើយស្រែទ្រពធន់ដើម្បីអ្នកមានគុណទ្រពធន់មិនអាចព្រៀបឡើយតួអង្គមិនបានក៏កូនមិនរុញរាឡើយឲ្យតែម៉ែបានស្បើយសុខ